ប្រធានសមាគមខ្មែរវៀតណាមនៅកម្ពុជាលោកសឹមជីតាមរយៈបណ្ដាញព័ត៌មាន Fresh News នៅយប់ថ្ងៃទី17ខែកក្កដាឆ្នាំ2018បានប្រកាសទាត់ចោលទាំងស្រុងនូវការប្រឌិតរបស់បណ្ដាញព័ត៌មានក្រមប្រឆាំងដែលបានផ្សព្វផ្សាយថាសមាគមវៀតណាមបានអំពាវនាវឲ្យប្រជាពលរដ្ឋវៀតណាមទៅចូលរួមបោះឆ្នោតនៅកម្ពុជាការចេញមុខទាត់ចោលយ៉ាងដាច់អហង្ការរបស់ប្រធានសមាគមខ្មែរវៀតណាមនៅកម្ពុជានៅពេលនេះបានធ្វើឡើងបន្ទាប់ពី Facebook คล้ายๆមួយដែលបានដាក់ឈ្មោះថាសមាគមវៀតណាមនៅកម្ពុជារួមទាំង website របស់ក្រមប្រឆាំងបានផ្សព្វផ្សាយកាលពីថ្ងៃទី16ខែកក្កដាឆ្នាំ2018ថាសមាគមវៀតណាមនៅកម្ពុជាបានអំពាវនាវឲ្យពលរដ្ឋវៀតណាមចូលរួមចំពោះការបោះឆ្នោតជាតិនៅថ្ងៃទី29ខែកក្កដាឆ្នាំ2018ខាងមុខប្រធានសមាគមខ្មែរវៀតណាមបានចាត់ទុកថាការប្រឌិតព័ត៌មានបែបនេះគឺជាការញុះញង់ដើម្បីបង្ខូចកេរ្តិ៍ឈ្មោះសមាគមរបស់លោកនៅក្នុងប្រទេសកម្ពុជាហើយករណីនេះខាងសមាគមរបស់លោកបានធ្វើពាក្យបណ្ដឹងទៅក្រសួងមហាផ្ទៃជាច្រើនដងរួចមកហើយដែរលោកសឹមជីបានបន្ថែមទៀតថានៅថ្ងៃទី18ខែកក្កដាឆ្នាំ2018លោកនឹងធ្វើសេចក្តីថ្លែងការណ៍មួយដើម្បីទាត់ចោលនូវការប្រឌិតព័ត៌មាននេះនិងដាក់ពាក្យបណ្ដឹងប្តឹងបន្តទៀតទៅក្រសួងមហាផ្ទៃដើម្បីជំរាបឲ្យក្រសួងមានសមត្ថកិច្ចបានយល់អំពីបញ្ហានេះហើយសូមឲ្យមានវិធីយ៉ាងណាក៏ដោយលោកមិនទាន់មានតម្រុយណាអំពីក្រុមដែលប្រឌិតព័ត៌មាននេះនៅឡើយទេខណៈដែលលោកក៏បានប្រាប់ទៅសារព័ត៌មានមួយចំនួនរួចហើយនៅពេលកន្លងមកដោយបានបដិសេធនឹងការផ្សព្វផ្សាយញុះញង់មួយនេះ